ាយបងប្អូនទស្សនិកជននៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទទស្សនាជំរាបព័ត៌មានអាប់ដេតថ្មីតាក់ទងជាមួយនឹងបាទខ្សែបញ្ជនដែលកំពុងតែល្បីល្បាញជាមួយនឹងបាទភាគ2គឺរឿងព្រះម៉ែណាគីវគ្គ2ដែលសម្ដែងជាមួយនឹងលោកណាដេតនិងកញ្ញាយាយាដែលរកចំណូលបានយ៉ាងច្រើនកប់ក្រោមផងដែរហើយចង់នឹងថាតើសាច់រឿងមួយនេះនឹងអាចរកចំណូលរហូតដល់រាប់ពាន់លានបាតកម្រិតណាទស្សនាជាមួយនឹងព័ត៌មានតារាថៃទាំងអស់គ្នាបាទនៅថៃព្រះម៉ែណាគីវគ្គ2ភាពយន្តហុងបាទគឺកុនខ្នាតធំដែលបំលែងខ្លួនពីរឿងភាគល្បីព្រះម៉ែណាគីកំពុងទទួលបានការគាំទ្រមិនធម្មតាក្នុងប្រទេសថៃជាមួយនឹងសន្ទុះនៃការគាំទ្រនេះដែរបាទតាមការបង្ហាញពី box office របស់ប្រទេសថៃបាននឹងថារឿងព្រះម៉ែណាគីវគ្គ2នេះអាចរកចំណូលបានយ៉ាងច្រើនរហូតដល់52.5 លានបាតប្រហែល1600លានដុល្លារត្រឹមចាក់បញ្ចាំងថ្ងៃដំបូងនៅថ្ងៃទី18ខែតុលាឆ្នាំ2018ប៉ុណ្ណោះ3ឆ្នាំមែនទែនបាទអញ្ចឹងមិនដល់រយៈពេល10ថ្ងៃសោះបាទអញ្ចឹងចំណូលនៃការចាក់បាក់ខ្សែភាពយន្តនេះគឺរហូតដល់1000បាទ1.6 លានដុល្លារបាទអញ្ចឹងពិតជាខ្លាំងមែនទែនបាទប៉ុន្តែมันអស់ត្រឹមនេះទេបាទវាក៏ត្រូវបានគេរំពឹងថានឹងអាចរកចំណូលច្រើនជាងនេះរហូតដល់150លានបាតបើប្រហែលជា4.6លានដុល្លារអំឡុងពេលដែលចាក់បញ្ចាំងថ្ងៃឈប់សម្រាកបាទអញ្ចឹងក្នុងរយៈពេលត្រឹមតែបាទ10ថ្ងៃទេបាទការអប៉ាន់ស្មាននឹងអាចលើសពី150លានបាតផងដែរបាទអញ្ចឹងពិតជាទឹកប្រាក់ច្រើនមែនទែនសម្រាប់ការបញ្ចាំងនៅក្នុងបាទរោងភាពជននៅក្នុងប្រទេសថៃផងដែរបាទអញ្ចឹងពិតជាប្រិមិត្តក៏ដូចជាអ្នកដែលគ្រប់គ្រងបាទព្រះម៉ែអ្នកគីវគ្គ2នេះគឺមានអ្នកចូលទស្សនាច្រើនមែនទែនយោងតាមការបង្ហាញនេះដែរនឹងធ្វើឲ្យរឿងព្រះម៉ែអ្នកគីវគ្គ2អាចក្លាយជាកុនខ្នាតធំល្អជាងគេដែលរោគចំណោច្រើនរហូតត្រឹមតែបញ្ចាំងដំបូងប្រចាំប្រទេសថៃនាឆ្នាំ2018នេះផងដែរចាស់ស្ដាយយ៉ាងនេះមានការចូលរួមសម្ដែងពីតារាល្បីជាច្រើនរបស់ថៃដូចជាលោកណាដេតគូឈីម៉ាយ៉ាយ៉ាយ៉ាតៅណាតភុងបាទលោកខេនអភុំភុំផងដែរនិងតារាប្រុសស្រីចាស់ក្មេងជាច្រើនរូបទៀតផងបាទចឹងធ្វើឲ្យប្រិមិត្តក៏ដូចជាអ្នកតាមដានពិតជាចង់ទស្សនាមើលខ្លាំងមែនទែនបាទជាពិសេសនៅលើបណ្ដាញសង្គម YouTube ផងដែរបាទអញ្ចឹងរឿងនេះបាទប្រិមិត្តមួយចំនួនគឺសួរថាចាក់នៅថ្ងៃណាបាទគឺនឹងចេញហើយឬនៅតែនៅពេលនេះគឺរឿងនេះគឺថតបានចប់រួចរាល់ហើយគឺចាក់បញ្ចាំងនៅក្នុងប្រទេសថៃឥឡូវនេះគឺផលិតករនៅក្នុងប្រទេសថៃកំពុងតែប្រម៉ូលុយបាទគឺកើបលុយតែម្ដងការចាក់នៅក្នុងរោងកុនបាទត្រឹមតែរយៈពេល10ថ្ងៃទេរកចំណូលបាន700បាទ50លានបាតឯណោះបាទអញ្ចឹងពិតជាច្រើនមែនទែនបាទគេនឹងសង្កេតថានឹងអាចលើសពី150លានបាតបាទនៅក្នុងប្រទេសថៃហើយបន្តមកនឹងបញ្ចេញមកខ្សែភាពយន្តនេះនៅតាមបញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ3ផងដែរហើយនឹងអាចបន្តចែកចាយជូនទៅដល់បាទបណ្ដាប្រទេសមួយចំនួនផងដែរបាទអញ្ចឹងពិតជាល្អមើលខ្លាំងមែនទែនជាមួយនឹងព្រះម៉ែបាទណាគីដែលសម្ដែងទូជាមួយនឹងលោកបាទណាដេតនិងកញ្ញាយ៉ាយ៉ាផងដែរបើអ្នកទាំងពីរគឺជាសង្សារនឹងគ្នាដែលស្រឡាញ់គ្នាយូរឆ្នាំណាស់មកហើយតែមិនទាន់បាទមានដំណឹងថារៀបការនៅឡើយទេតែអ្នកទាំងពីរគឺរវល់ជាមួយនឹងការងារសិល្បៈច្រើនមែនទែនមកគឺសឹងតែរកពេលសម្រាប់ពុំមានជាមួយនឹងការថតបាទខ្សែជនបាទជូណាដាច់យកទៅបាទរហូតដល់ម៉ោង2 3 4បាទកណ្ដាលត្រៀតផងដែរបាទហើយជាមួយនឹងការស៊ីស្ពតនីតិកម្មមួយមួយគឺតម្លៃរាប់ម៉ឺនដុល្លារឯណោះបាទជាមួយនឹងអ្នកទាំងពីរបាទជាមួយនឹងកម្មវិធីមួយមួយជាពិសេសគឺយ៉ាយ៉ាអាចបាទមានការថតស្ពតហើយទៅថតទៅក្រៅប្រទេសក៏មានដែរហើយជាមួយនឹងលោកណាដេតបាទតម្លៃខ្លួនបាទអ្នកទាំងពីរគឺប្រហាក់ប្រហែលនឹងគ្នាផងដែរបាទអញ្ចឹងពិតជាស៊ីថ្លៃយ៉ាងច្រើននៅក្នុងប្រទេសថៃក៏ដូចជាបណ្ដាប្រទេសមួយចំនួនដែលឆ្លាញ់បាទលោកណាដេតនិងយ៉ាយ៉ាផងដែរបើចឹងពិតជាសំគ្នាខ្លាំងមែនទែនជាមួយនឹងបាក់ខ្សែភ្យុនមីនីដែលសម្ដែងជាមួយនឹងលោកណាដេតនិង
កញ្ញាយាយាបន្ទាប់ពីព្រះម៉ែណាគីវគ្គ1គឺសម្ដែងជាមួយនឹងតៅណាតាផុងជាមួយនឹងលោកខែនហើយបន្ទាប់នេះគឺសម្ដែងតួកូនគឺកញ្ញាយាយាជាមួយនឹងលោកណាដេតផងដែរបាក់សាច់រឿងដែលធ្វើឲ្យទស្សនិកជនជាពិសេសគឺសុភិនារីចង់ទស្សនាមើលខ្លាំងមែនទែនតើខ្សែខ្សែភាពយន្តមួយនេះតើពិតជាល្អមើលយ៉ាងណាបាទរងចាំទស្សនាជាមួយនឹងព័ត៌មានថ្មីបន្តផងដែរបាទសូមបញ្ចប់ព័ត៌មានមួយនេះទស្សនាជាមួយនឹងព័ត៌មានថ្មីមួយទៀតបាទសូមជូនព័ត៌មាននៅក្នុងប្រទេសកូរ៉េខាងត្បូងបាទដឹងតែលយខ្លាំងមែនទែនជាមួយនឹងកញ្ញាឈិនីបន្ទាប់ពីបានឈិញបាត់ចម្រៀងតូលបាទបាត់ចម្រៀងនេះគឺមានឈុតឆាកនៅក្នុងទីក្រុងឡុងផងដែរបាទលយខ្លាំងមែនទែនបាទជាមួយនឹងតារាចម្រៀងបាទសរសើរមែនទែនបាទអញ្ចឹងឈុតឆាកបាទគឺនៅក្នុងទីក្រុងឡុងបាទផលិតកម្មយក្សរបស់ Great YG Entertainment ទើបតែបញ្ចេញបាទព័ត៌មានពាក់ព័ន្ធនឹងគម្រោងបញ្ចេញវីដេអូចម្រៀងបែប Solo របស់សមាជិកក្រុម Blackpink ទាំងអស់កាលពីសប្តាហ៍មុនដោយចាប់ផ្ដើមដំបូងពី Shinee បាទអញ្ចឹងក្រុម Blackpink នេះគឺត្រូវបានផលិតកររបស់ផលិតកម្មយក្សរបស់ Great បាទ YG Entertainment នេះគឺគាត់បញ្ចេញបាទបទចម្រៀងបាទ Solo ទាំងអស់គ្នាតែម្ដងតែលើកនេះគឺយកបាទបទចម្រៀងរបស់ Jennie គឺយកមកចេញបាទជាលើកដំបូងផងដែរទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់បាទបណ្ដាប្រទេសជុំវិញពិភពលោកផងដែរបន្ទាប់ពីព័ត៌មាននេះបានចុះផ្សាយតាមផ្លូវការអ្នកគាំទ្រក្រុមចម្រៀងកូរ៉េទាំងអស់តែងតែបាទប្រមើមើលជានិច្ចរាល់សកម្មភាពផ្សេងៗដែលសមាជិកក្រុមចម្រៀង Blackpink កំពុងតែធ្វើជាស្រ័យគេបានឃើញ Jennie បង្ហាញខ្លួននៅទីក្រុង Long ចក្រភពអង់គ្លេសដើម្បីធ្វើសកម្មភាពថតវីដេអូចម្រៀងថ្មីរបស់នាងផងដែរបើចឹងយើងចេះឆ្ងល់បាទចេះឆ្ងល់ Jennie បាទទៅក្រុងទៅទីក្រុង Long មកគឺការថតវីដេអូក៏ដូចជា style ឈុតឈុតខ្លាំងមែនទែនក៏ពិតគឺគាត់ឲ្យទៅថតបាននៅលើទឹកដីទីក្រុង Long នោះផងដែរបាទគឺមិនឲ្យខាតទេផងដែរបាទបាទចឹងធ្វើឲ្យបាទអ្នកគ្រប់គ្រងអាជីពផ្សេងគឺចាំបាទទស្សនានៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាផងដែរហេតុដូច្នេះហើយទើបរូបថតក្រៅឆាកដែលអ្នកគ្រប់គ្រងថតបានត្រូវគេបង្ហោះលើបណ្ដាញសង្គមបាទ Instagram ក៏ដូចជា Twitter បាទឈ្នីត្រូវបានគេប្រទះឃើញថតឈុតឆាកជីកង់នៅទីតាំងមួយក្នុងទីក្រុងឡុងបាទគឺចក្រភពអង់គ្លេសពលអ្នកគ្រប់គ្រងកាន់តែពូកញ្ជ្រោនិងសប្បាយចិត្តក្នុងការថតវីដេអូចម្រៀង Solo ដំបូងរបស់នាងដែលនឹងបញ្ចេញនៅខែវិច្ឆិកាព្រមទាំងសមាជិកផ្សេងៗទៀតជាបន្តបន្ទាប់បាទអញ្ចឹងសារមែនទែនបាទជាមួយនឹង Jennie បាទអញ្ចឹង Jennie គឺបានបញ្ចេញបទចម្រៀងមកមុនគេផងដែរជាបាទជាលក្ខណៈទូលផងដែរបាទអញ្ចឹងពិតជាទទួលបានការគ្រប់គ្រងយ៉ាងច្រើនបាទពីសំណាក់ fan ដែលស្រឡាញ់និងពេញចិត្តបាទតារាទាំងពីរនោះនេះខ្លាំងមែនទែនបាទចឹងធ្វើឲ្យទស្សនិកជនពិតជាសប្បាយចិត្តបន្ទាប់ពី Jennie បានបញ្ចេញបទបាទ Solo បាទ Arabol មួយនេះទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់បាទមហាជនដែលឃើញបទចម្រៀងនេះគឺមានការអាចកងនៅក្នុងទីក្រុងឡុងនៃចក្រភពអង់គ្លេសផងដែរបាទអញ្ចឹងផ្លៃផ្នែកមែនទែនមកជាមួយនឹង Jennie បាទតារាស្រីមួយនេះបាទស្អាតមែនទែនបាទអញ្ចឹងធ្វើឲ្យសុភីបរិសច្រើនគឺឡុងនឹងសម្រស់របស់ Jennie ដែលជាតារាចម្រៀងដែលមុខមាត់បាទគឺស្អាតមែនទែនក្រមិតកំមើមជាមួយនឹងក្រុម Blackpink មកទាំងអស់បាទសុទ្ធសឹងតែស្រស់ស្អាតនិងមានភាពបាទតាក់ទាញយ៉ាងម្នាក់ទេបាទមុខមាត់ចឹងគឺស្អាតម្យ៉ាងមួយបែបទេបាទចឹងប្រិមិត្តមួយចំនួនគិតថាបាទគឺចង់បាទដឹងពីបទចម្រៀងរបស់ Jennie តើជាបទអ្វីហើយការបញ្ចេញបទចម្រៀង MV នៅក្នុងបណ្ដាញសង្គមបាទ YouTube នេះបាទ Jennie នឹងចេញជាផ្លូវការមុនគេផងដែរបន្ទាប់មកគឺកញ្ញា Rose បន្ទាប់មកគឺ Lisa ហើយបន្ទាប់មកគឺ Jisoo ផងដែរបាទចឹងធ្វើឲ្យប្រិមិត្តមួយចំនួនគឺទន្ទឹមរង់ចាំបាទគឺចង់ឃើញឆាប់ឆាប់រាល់សកម្មភាពរបស់តារាចម្រៀងក្រុម Blackpink ខ្លាំងមែនទែនបន្ទាប់ពីក្រុម Blackpink នេះបានចុះហត្ថលេខាជាមួយនឹង
ផលិតកម្មបាទគឺជាល្បីបាទនៅសហរដ្ឋអាមេរិកផងដែរបាទចឹងពិតជាលយខ្លាំងមែនទែនជាមួយនឹងក្រុម Blackpink បាទពិតជាក្មេងៗតែអាចធ្វើឲ្យបាទអ្នកតាមដាននៅក្នុងបាទ YouTube ពិតជាពេញចិត្តនឹងស្រឡាញ់យ៉ាងច្រើនមែនទែនព័ត៌មានតារាសិល្បៈពីនេះខ្ញុំសូមបញ្ចប់ផងដែរសូមអរគុណសូមជម្រាបលា